តា1 2 3ខ្ញុំខលាអាចបានខ្ញុំគេថតដល់ខ្ញុំទេគាត់ណថតទេអានឹងយើងទៅពីតោក៏បានទៅត្រឡប់ក៏បានជាមួយជាមួយគ្នា Yeah.